ស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7:00យប់កម្មវិធីព័ត៌មានដោយពុនសុផាន់រដ្ឋាភិបាលបង្កើតគណៈកម្មការជំរុះដែលមានសមាជិករដ្ឋមន្ត្រីគ្រប់គ្រងក្រសួងជាសមាជិកលោកសខេងបញ្ជាឲ្យអាជ្ញាធរក្រុងភ្នំពេញបំបីសម្បុកគ្រឿងញៀននៅត្រពាំងឈូកឲ្យបានស៊ីម៉ាក់ជំនាញពលរដ្ឋជាងពី200គីឡូអាមេរិកនិងជប៉ុនលោកដូណាល់ត្រាំកំពុងតែ
ខែកុម្ភៈឆ្នាំ2017បានសម្រេចបង្កើតគណៈកម្មការថ្មីមួយទៀតដែលមានសមាជិកភាពចម្រុះដើម្បីបន្តយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ទូទាំងប្រទេសគណៈកម្មការថ្មីមួយនេះបានបង្កើតឡើងបន្ទាប់ពីមើលឃើញថាបញ្ហាគ្រឿងញៀនកាន់តែមានសភាពស្មុគស្មាញនិងគួរឲ្យព្រួយបារម្ភសូមស្ដាប់ញៀមសុផល នៅក្នុងសេចក្តីសម្រេចមួយដែលចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធគណៈកម្មការថ្មីមួយដែលមានឈ្មោះថាគណៈកម្មការចម្រុះប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ត្រូវបានបញ្ចូលទៅដោយគ្រប់សមាជិកថ្នាក់ដឹកនាំកម្ពុជាប្រសួងស្ថាប័ននានារបស់ប្រទេសលោកអបនាយករដ្ឋមន្ត្រីកែកំយ៉ានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាប្រធានគណៈកម្មការទទួលបន្ទុកផ្សព្វផ្សាយអ
ដែលមានសមាជិកជាច្រើនរូបដែលបានចូលរួមក្នុងសកម្មភាពនេះសមាជិកសមាគមសហភាពអឺរ៉ុបមន្ត្រីទទួលបន្ទុកដឹកនាំក្រសួងនានាដូចជាលោកចោមប្រសិទ្ធលោកស៊ុនចន្ទថុលលោកហឹមឆែមលោកហងជួនណារ៉ុនលោកខៀវកញ្ញរិទ្ធនិងរដ្ឋមន្ត្រីជាច្រើនរូបទៀត នៅក្នុងសេចក្តីសម្រេចដែលមានដល់3ប្រការនេះក៏បានបង្កើតគណៈកម្មការនិងអនុគណៈកម្មការមួយចំនួនផងដែររួមមានគណៈកម្មការទទួលបន្ទុកអនុវត្តវិធានការរដ្ឋបាលគណៈកម្មការបង្ការទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនខុសច្បាប់តាមច្រកគណៈកម្មការទទួលបន្ទុកសហប្រតិបត្តិការអន្តរជាតិអនុគណៈកម្មការទទួលបន្ទុកទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនតាមអាកាសយានដ្ឋានអន្តរជាតិកំពុងផែអន្តរជាតិច្រកទ្វារព្រំដែនអន្តរជាតិ និងច្រកទ្វារព្រំដែនទ្វេភាគីអនុគណៈកម្មការទទួលបន្ទុកទប់ស្កាត់និងបង្ក្រាបគ្រឿងញៀនតាមបញ្ញាប្រៃសណីជាការកត់សម្គាល់គណៈកម្មការទាំងអស់នេះត្រូវដឹកនាំដោយលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបាយការណ៍កិច្ចប្រជុំបូកសរុបលទ្ធផលនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនប្រចាំខែមករាឆ្នាំ2017បង្ហាញថាយុទ្ធនាការប្រឆាំងគ្រឿងញៀន ខុសច្បាប់លើកទី1នៅកម្ពុជាសមត្ថកិច្ចបង្ក្រាបបានចំនួន1144ករណីឃាត់ខ្លួនជនសង្ស័យដែលជាអ្នកជួញដូរនិងប្រើប្រាស់គ្រឿងញៀនបានចំនួនជាង2770នាក់ លោកសខេងបញ្ជាឲ្យអាជ្ញាធរក្រុងភ្នំពេញបំបីសម្បុកគ្រឿងញៀននៅត្រពាំងឈូកឲ្យខណ្ឌតែបានលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលនៃយុទ្ធនាការបង្ក្រាបគ្រឿងញៀនលើកទី1ប្រចាំខែមករាឆ្នាំ2017នៅព្រឹកថ្ងៃប្រហ័សនេះនាយករសួងមហាផ្ទៃការបញ្ជាផ្ទាល់មាត់របស់លោកសខេងនេះធ្វើឡើងក្រោយពីដំបានក្នុងរាជធានីភ្នំពេញមួយនេះនៅតែជាសម្បុកគ្
ក្រាបគ្រឿងញៀននៅតំបន់ត្រពាំងជុកនេះដែរប៉ុន្តែគណៈកម្មការនេះនៅមិនទាន់អាចបំបែងសម្បុកគ្រឿងញៀននៅត្រពាំងជុកបានឡើយលោកជួនសវណ្ណស្នងការរាជធានីភ្នំពេញបានបញ្ជាក់ថាមូលហេតុដែលសម្បុកគ្រឿងញៀនត្រពាំងជុកនេះពិបាកបង្ក្រាបគឺដោយសារតែវាជាតំបន់សំណង់អាណាធិបតេយ្យតែយ៉ាងណាលោកថាអាជ្ញាធរក្រុងភ្នំពេញនឹងខិតខំបង្ក្រាបបាត់ល្មើសគ្រឿងញៀននៅក្នុងតំបន់នេះទៅតាមការបញ្ជារបស់លោកសខេងតើតានេះសូមស
mình chẳng bánh hà một cặp rồi như thế như chỉ cần chọc bánh hà mình lên tại tháp ban nó có ba mũi ai để nhập bánh chọc cả nơi bật mực rồi như thế bàn tề chẳng thế nữa bánh hà được đang chụp đi cứ cả lò máu cái dương bàn khất khóm hay dương bàn ăn nó quát chỉ phải chạm người cái càng như thế phần tái tháp là phía cùng sang nó tin lúc cứ dương khơi sao phá cứ chia sầm lòng là thứ bật tái đấy lùm bạ nâng cao cột cờ bàn này giờ chỉ phải chờ phải sắc hơi nâng đại được tức dẫn được tiền là để vị thiên ca dương cho anh quát khơi ra chân là mới tay tay
លោកចោះខាងក្នុងបឹងនឹងហើយគាត់ហិញ្ចាំងលួចចូលទូយើងព្រមដេកក៏ដោយអញ្ចឹងបានកិច្ចការនេះយើងនឹងខិតខំអនុវត្តនឹងប្រសាសន៍របស់សម្ដេចឡាហោមហើយក្នុងនោះក៏ជឿជាក់ថាឯកឧត្តមអបារិទ្ធនីរំពេញដែលជាប្រធានគណៈកម្មការទូពន្នឹករឿងយានរាជនីរំពេញលោកនឹងយកអនុសាសន៍ដឹកនាំនៅក្នុងគោះរបស់សម្ដេចឡាហោមនិងបង្កើតជាយន្តការមួយដើម្បីធ្វើការដោះស្រាយតំបន់ប្រទាំងឈូកនេះ ដែលថ្លែងនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនាប្រថ្ងៃទី2ខែកុម្ភៈនេះនៅឯមជ្ឈមណ្ឌលសន្និបាតកោះពេជ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីការចង់ឲ្យគោលនយោបាយពាណិជ្ជកម្មអន្តរជាតិ TPP ដល់រាប់ណាបពប្រឆាំងមិនចូលធ្វើការនៅក្នុងសភាព្រមមានលោកបណ្ឌិតមាសនេះឲ្យមានការប្រយ័ត្នប្រយែងចំពោះការវិភាគរបស់ខ្លួនលើកឡើងពីផែនការកប្រាំផងដែរដែលលោកអះអាងថាជាផែនការការពារជាតិទប់ស្កាត់ការវិលត្រឡប់មកវិញរបស់របបខ្មែរក្រហមដែលមានភាគីម្ខាងទៀតជាអ្នកចូលដៃជាមួយជំវិញបញ្ហាគណៈបកនយោបាយទូទៅវិញលោកនាយករដ្ឋមន្ត្រីចង់ឲ្យច្បាប់ស្ដីពីបកនយោបាយយកលំនាំតាមច្បាប់នៅក្នុងប្រទេសថៃដោយកំណត់ថាបកនយោបាយណាធ
បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានការពីម្សិលមិញបានគូបញ្ជាក់ថានឹងមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីបីរូបរបស់ខ្លួនចូលទៅបំភ្លឺនៅសភាតាមការកោះអញ្ជើញរបស់តំណាងរាស្ត្របប្រឆាំងនោះក៏ព្រោះតែគណៈបកមិនចូលប្រជុំសភានៅថ្ងៃនេះរដ្ឋសភាបានចេញសេចក្តីប្រកាសសម្រេចផ្អាកជាបណ្ដោះអាសន្ននៃការបញ្ជូនសំណើការអញ្ជើញរដ្ឋមន្ត្រីឲ្យទៅបំភ្លឺចំពោះមុខគណៈកម្មការនានានៃគណៈកម្មការនានានៃរ
ដែលបានចាប់ខ្លួនកំពុងតែធ្វើប្រតិបត្តិការដោះគ្រាប់បែកដែលនៅសល់ពីសង្គ្រាមទងន់ជាង200គីឡូនេះបើតាមលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់សកម្មភាពមានកម្ពុជាជាប្រតិបត្តិការដោះគ្រាប់បែកក្រោយពីស៊ីម៉ាក់រកឃើញគ្រាប់បែកគីមីនៅក្នុងខេត្តស្វាយរៀងសឹងភារៈជូនព័ត៌មាន បាទតាមលោកហេរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅថ្ងៃទី2ខែកុម្ភៈនេះក្រុមមន្ត្រីរបស់ស៊ីម៉ាក់បានជម្លៀសពលរដ្ឋពីលំនៅឋាននិងធ្វើប្រតិបត្តិការបោះសម្អាតគ្របទម្លាក់ពីយន្តហោះមួយស្ថិតនៅក្បែរលំនៅឋានរបស់ប្រជាពលរដ្ឋនៅភូមិសុខាសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងគ្របខាងលើនេះមិនមែនជាប្រភេទគ្របអាវុធគីមីទេអគ្គនាយកដ្ឋានមជ្ឈមណ្ឌលសកម្មភាពកម្
ខ្ញុំបាទសូមជម្រាបលាដល់លោកអ្នកនាងកញ្ញាជាទីមេត្រីបានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅព្រឹកនេះខណៈពេលដែលកម្ពុជាកំពុងប្រឈមមុខនឹងការបាត់បង់ការងារពិសេសរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅក្រៅបាតទន្លេមេគង្គស្ថិតនៅក្នុងស្រុកល្វាអានខេត្តកណ្ដាលកាលពីថ្ងៃទី21ឧសភាឆ្នាំ2018កន្លងទៅដែរបាទក្រុមហ៊ុនមកដល់ពេលនេះសកម្មភាពបោះសម្អាតក្របមីនរបស់អង្គការក្រៅរដ្ឋាភិ
ចំពោះការចែកផ្លូវគ្នាដែរហើយបន្ទាប់ពីរូបរួមគ្នាបានមិនដល់មួយសប្តាហ៍ផងមូលហេតុនៃការចែកផ្លូវគ្នាដែរនេះត្រូវបានគណៈបកទាំងពីរពន្យល់ថាគឺដោយសារតែបកទាំងពីរមិនអាចអនុវត្តតាមកិច្ចព្រមព្រៀងដែលចុះហត្ថលេខារួមកាលពីថ្ងៃទី 20 7 មករាបានជំវិញព័ត៌មាននេះលោកអ្នកនាងបានស្ដាប់កាន់តែលម្អិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀតនេះ
ខ្ញុំសូមជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាននយោបាយពីរដ្ឋាភិបាលអង់គ្លេសនិងបោះពុំផ្សាយសៀវភៅសនៅថ្ងៃប្រហ័សនេះគឺនៅមួយថ្ងៃក្រោយសភាបានបោះឆ្នោតអនុម័តច្បាប់ដែលអនុញ្ញាតឲ្យនយោបាយរដ្ឋមន្ត្រីអង់គ្លេសចាប់ផ្ដើមនីតិវិធីចរចាដ៏អង់គ្លេសចេញពីសហភាពអឺរ៉ុបសៀវភៅរបស់រដ្ឋាភិបាលអង់គ្លេសនិងនយោបាយលំអិតពីផែនការយុទ្ធសាស្ត្រដែលរដ្ឋាភិបាលនឹងប្រើដើម្បីច
ដែលបានបញ្ជាឲ្យមន្ត្រីទេរីសាមេចាប់ដើមនីតិវិធីចរចាដ៏អង់គ្លេសចេញពីសហភាពអឺរ៉ុបស្របទៅតាមមាត្រាទី50នៃសន្ធិសញ្ញាក្រុងលីស្បុន សមាជិកសភាអង់គ្លេសដើមឡើយចំនួន2ភាគ3ធ្លាប់មានជំហរប្រឆាំងមិនចង់ឲ្យអង់គ្លេសដើរចេញពីសហភាពអឺរ៉ុប ក៏ប៉ុន្តែនៅក្រៅការបោះឆ្នោតថ្ងៃម្សិលមិញសមាជិកសភាជាច្រើនទទួលស្គាល់ថាគេមិនអាចដើរបកក្រោយហើយនឹងប្រឆាំងការសម្រេចចិត្តរបស់ប្រជាជនអង់គ្លេសដែលបានបោះឆ្នោតទាមទារឲ្យអង់គ្លេសចេញពីសហភាពអឺរ៉ុបនៅក្នុងអំឡុងបោះឆ្នោតប្រជាមតិនោះដែររដ្ឋាភិបាលអង់គ្លេសអស់មានរនាំងបាំងនៅក្រៅភ្លើងខៀវរបស់រដ្ឋសភាដែលធ្លាប់បានដាក់ពាក្យទៅតុលាការកំពូលទាមទារឲ្យលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសត្រ
សុខចិត្តធ្វើតាមការសម្រេចរបស់តុលាការកំពូលហើយនឹងបានសន្យាផងដែរបោះពុំសិភលសនៅថ្ងៃប្រហ័សនេះតាមអ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីអង់គ្លេសសិភលសដែលគេកំពុងទន្ទឹងរង់ចាំយ៉ាងអន្តរសានិងរៀបរាប់ពីផែនការយុទ្ធសាស្ត្រសំខាន់ៗដែលរដ្ឋាភិបាលអង់គ្លេសនឹងប្រើសម្រាប់ចរចាជាមួយសហភាពអឺរ៉ុប ជាងងារមកនិយាយពីសហរដ្ឋអាមេរិកនិងយេមែននៅរសៀលថ្ងៃពុធទី1កុម្ភៈលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានធ្វើដំណើរទៅមូលដ្ឋានយោធាអាមេរិកនៅក្នុងទីក្រុងឌូវើនៃរដ្ឋដេឡាវ៉ែដើម្បីចូលរួមពិធីទទួលសັບទីហានអាមេរិកម្នាក់ដែលបានបាត់បង់ជីវិតនៅក្នុងប្រតិបត្តិការយោធាអាមេរិកប្រឆាំងអង្គការភិបរិយនិយមអាល់កៃដានៅក្នុងប្រទេសយេមែនតាំងតែពីឡើងកាន់តំណែងជាផ្លូវការនៅក្នុងថ្ងៃទី28មករាមកនេះគឺជាល
ដែលបានបញ្ជាឲ្យស្លាប់ទីហ៊ានអាមេរិកស្លាប់នៅបរទេសទន្ទឹមគ្នានេះបានបញ្ជារបស់លោកត្រាំក៏កំពុងតែទទួលរងការរិះគន់យ៉ាងចាស់ដៃពីអង្គការ International Crisis Group យើងនឹងមានបានអន្តរាគមន៍ពីគុតគុនធារាជុំវិញព័ត៌មាននេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចទៀតនេះ អគ្គលេខាធិការថ្មីរបស់អង្គការសហប្រជាជាតិលោកអង់តូនីញ៉ូហ្គូទេរ្សនៅថ្ងៃពុធម្សិលមិញបាននិយាយជាសាធារណៈទាមទារឲ្យលោកស្រីទាមទារឲ្យលោកប្រធានាធិបតីដូណាល់ត្រាំលុបចោលវិធានការប្រឆាំងអន្តោប្រវេសន៍ដែលកំពុងតែរារាំងមិនឲ្យជនភៀសខ្លួននិងប្រជាជនមកកាន់ប្រទេសសាសនាអ៊ីស្លាមចំនួន7ចូលទៅក្នុងទឹកដីអាមេរិកសម្រាប់ប្រធានអង្គការសហប្រជាជាតិវិធានការរបស់លោកដូណាល់ត្រាំគឺកំពុងតែរំលោភគោលការណ៍គ្រឹះរបស់មនុស្
ដោយសារតែការធ្វើការរបស់អង្គការសហប្រជាជាតិលោកអង់តូនីយ៉ូហ្គូទេសបានចេញមុខរិះគន់ខ្លាំងៗវិធានការរដ្ឋបន្ទឹងជន់អន្តរប្រវេសន៍របស់រដ្ឋបាលលោកដូណាល់ត្រាំសម្រាប់បកិលិកាធិការអង្គការសហប្រជាជាតិវិធានការរបស់លោកដូណាល់ត្រាំដែលកំពុងតែហាមឃាត់មិនឲ្យប្រជាជនមកពីប្រទេសអ៊ីស្លាមចូលទៅក្នុងទឹកដីអាមេរិកកំពុងតែរំលោភមូលដ្ឋានគ្រឹះ ដូច្នេះលោកបានពីនីវសមលោកដូណាល់ត្រាំដកចោលជាបន្ទាន់នៅក្រិតប្រឆាំងជនអន្តរប្រវេសន៍ការទទួលបន្ទុកជនភៀសខ្លួនគឺជាកាតព្វកិច្ចរបស់យើងនេះជាការរំលឹករបស់លោកអង់តូនីយ៉ូហ្គូទេសដែលធ្លាប់ធ្វើជាប្រធានឧត្តមស្នងការទទួលបន្ទុកជនភៀសខ្លួនរយៈពេល10ឆ្នាំមុននឹងចូលកាន់តំណែងជាអគ្គលេខាធិការអង្គការសហប្រជាជាតិនៅដើមឆ្នាំនេះតាមក្រឹត្យប្រធាននៃថ្នាក់ដឹកនាំដែលធ្វើឡើងនៅក្នុងហេតុផលសន្តិសុខជាតិ រដ្ឋាភិបាលអាមេរិកបានសម្រេចផ្អាកព្យួរនៅក្នុងរយៈពេល4ខែមិនឲ្យប្រជាជនមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ដូចជាអ៊ីរ៉ង់អ៊ីរ៉ាក់យេម៉ែនលីប៊ីសូម៉ាលីស៊ូដង់ហើយនិងស៊ីរីជាដើមនោះធ្វើដំណើរចូលទៅក្នុងទឹកដីអាមេរិកក្រឹត្យប្រធាននៃទឹកដីអាមេរិកបានធ្វើផងដែរមិនទទួលជនភៀសខ្លួននៅក្នុងរយៈពេល3ខែនៅក្នុងពេលដែលជនជាតិស៊ីរីត្រូវបានហាមឃាត់មិនឲ្យចូលទៅក្នុងទឹកដីអាមេរិកដោ
ប្រសិនជាគេបង្កើតវាឡើងនៅក្នុងគោលដៅទប់ស្កាត់មិនឲ្យក្រុមភេរវជនធ្វើដំណើរចូលទៅក្នុងទឹកដីអាមេរិក
នេះជាការវិដំឡៃរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិដែលបានពន្យល់បន្ថែមថាពិភពលោកបច្ចុប្បន្នកំពុងប្រឈមទៅនឹងក្រុមភេរវកជនដែលស្មុគស្មាញហើយនឹងឆ្លាតវៃបំផុតបើសិនជាក្រុមភេរវកជនចង់វាយប្រហារប្រទេសដូចជាអាមេរិកនោះពួកគេនឹងមិនប្រើលិខិតឆ្លងដែនរបស់ប្រទេសដែលអាមេរិកហាមឃាត់នោះទេពួកគេប្រកាសជាប្រើលិខិតឆ្លងដែនរបស់ប្រទេសអភិវឌ្ឍន៍ប្រទេសអ្នកមានឬក៏តាក់ទងប្រើមនុស្សដែលស្ថិតនៅរួចហើយនៅក
ប្រធានាធិបតីអាមេរិកដែលរិះគន់ស្ថាប័នអង្គការសហប្រជាជាតិថាគ្មានប្រយោជន៍នោះធ្លាប់បានប្រកាសរួចហើយពីចេតនារបស់លោកចង់កាត់បន្ថយប្រាក់ឧបត្ថម្ភរបស់អាមេរិកទៅមូលនិធិរបស់អង្គការសហប្រជាជាតិ ជាមជ្ឈមណ្ឌលអន្តរជាតិនិយាយពីនយោបាយរដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេកំពុងតែពិចារណាបង្កើនការបញ្ជាទិញថាមពលពីអាមេរិកខណៈដែលលោកក្រុងនឹងជួបជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំជប៉ុនកំពុងតែដាក់បញ្ចូលគ្នានៅកញ្ចប់ផែនការសម្រាប់ក្រុមហ៊ុនជប៉ុនទាំងអស់ដើម្បីវិនិយោគលើគម្រោងហេដ្ឋារចនាសម្ព័ន្ធនិងគម្រោងបង្កើតការងារនៅសហរដ្ឋអាមេរិកខណៈដែលមានដឹកនាំទាំងពីរនឹងជ
ដែលជប៉ុនត្រូវការធម្មពលដើម្បីបំពេញក្បាលម៉ាស៊ីនសេដ្ឋកិច្ចរបស់ខ្លួន គណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបានចែកផ្លូវគ្នាដែររៀងរៀងខ្លួនវិញហើយបន្ទាប់ពីរូបរួមគ្នាបានបណ្ដាលមួយសប្ដាហ៍ផងតាមរចនាបានសម្ភារលោកញ៉ាំវ៉ាន់ថនប្រធានគណៈកម្មការប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរនិងលោកពេជ្រស្រស់ប្រធានបកយុវជនកម្ពុជាតាមទូរស័ព្ទស្ដីពីហេតុផលដែលធ្វើឲ្យកិច្ចព្រមព្រៀងរូបរួមគ្នាទទួលបរាជ័យតើតានេះសូមអញ្ជើញស្ដាប់ដោយតទៅ លោកញ៉ាំវ៉ាន់ថនសម្ព័ន្ធភាពរវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបានបិទបញ្ចប់ហើយបន្ទាប់ពីរួមគ្នាមិនដល់មួយសប្តាហ៍ផងមុននឹងជជែកដល់មូលហេតុនៃការបែកបាក់នេះខ្ញុំសូមអញ្ជើញលោករំលឹកជូនមិនអសាបន្តិចអំពីដើមហេតុដំបូងដែលធ្វើឲ្យលោកសម្រេចចិត្តរួមជាមួយនឹងគណៈបកយុវជនកម្ពុជាសូមអញ្ជើញចា៎បាទប្រវត្តិនៃដើមនៃកិច្ចព្រមព្រៀងគឺថ្មីៗហ្នឹងមុនថ្ងៃ ចុះទៅព្រមព្រៀងនឹងដូចជាប្រមាណជាមួយសប្តាហ៍ណាចា៎បាទយើងមានការទទួលទូរស័ព្ទពីខាងគាត់នឹងថាចង់អញ្ជើញឲ្យមានការរួបរួមហើយពិធីសាគ្នាតើតើនឹងមានចំណាប់អារម្មណ៍នៅក្នុងការធ្វើជាប្រធានកិត្តិយសអីហ្នឹងណាបាទខ្ញុំក៏គិតថាយើងក៏មិនទាន់មានចុះសុពលភាពអីដែរក៏ត្រូវបានពីខាងគាត់មាន សភាពនឹងត្រៀមចំសុពលភាពនឹងសុពលភាពនឹងគឺនៅក្នុងច្បាប់ច្រើនអំពីគណៈបកនយោបាយគឺជាការចុះបញ្ជីស្របច្បាប់ដែលមានសុពលភាពជាមួយនឹងក្រសួងមហាផ្ទៃដែលអាចចូលទៅប្រកួតប្រជែងក្នុងការបោះឆ្នោតបាននៅក្នុងពេលឆាប់ៗណាបាទបើអញ្ចឹងទៅខ្ញុំក៏ស្នើសុំពេលវេលាបន្តិចនៅក្នុងថ្ងៃទី ថ្ងៃដែរហើយខ្ញុំក៏បានអះអាងថាយើងស្គាល់គាត់ហើយគាត់ក៏ប្រកាសប្រាប់គេឯងពីមុនមកថាយកខ្ញុំធ្វើជាគ្រូជាប្រតិចារអីអញ្ចឹងទៅគាត់ពេចស្រុកគាត់លើកឡើងខ្លួនឯងអញ្ចឹងហើយខ្ញុំក៏ប្រាប់គណៈកម្មាធិការអញ្ចឹងហើយពីដំណើរប្រវត្តិអញ្ចឹងទៅគាត់គឺថានឹងបើសិនជា ហើយអស់ចឹងក៏បញ្ជូនទៅឲ្យគាត់ហើយបញ្ជូនទៅឲ្យសមាជិកយើងទាំងសងខាងតើចង់បញ្ចប់ក៏យើងសម្រេចយកថ្ងៃចូលឆ្នាំចិននឹងចុះហត្ថលេខានឹងបាទចា៎លោកញ៉ាំវ៉ាន់ថនបន្តពីចុះកិច្ចព្រមព្រៀងនៅថ្ងៃទី23 មករានឹងមិនទាន់បានមួយអាទិត្យស្រួលបួលផងគិតមកត្រឹមថ្ងៃនេះគណៈបកទាំងពីរបានប្រកាសចែកផ្លូវគ្នាវិញហេតុអ្វីចា៎ក៏ពីចុះហត្ថលេខាហើយគឺរបៀបនៃការប្រតិបត្តិរបស់យើងគឺវាអត់មានការរលូ
ខេត្តត្បូងឃ្មុំមួយហើយយើងមានខេត្តច្រើនដែរប៉ុន្តែគ្រាន់តែមានភាពខ្លាំងសមាជិកច្រើនដែលមានរចនាសម្ព័ន្ធឃុំហើយប្រៀបយើងត្រៀមហើយពីមុនមកហ្នឹងគឺនៅទឹកកែកំពង់ស្ពឺហើយនៅខេត្តកណ្ដាលបាទអញ្ចឹងទៅគាត់ក៏បានប្រាប់ថាខាងត្បូងឃ្មុំមិនបាច់ខាងគណៈបកមហាសាមគ្គី ទៅឯទេគឺគាត់ប្រធានកិត្តិយសគេពួរនៅក្នុងប្រជុំយើងយល់គាត់ថាប្រធានកិត្តិយសហ្នឹងគឺជាប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍បាទហើយគាត់គឺជាប្រធានបកជាប្រធានគណៈកម្មាធិការនយោជាអង្គការប្រតិបត្តិមួយហើយខាងអចិន្ត្រៃយ៍គឺជាអ្នកកំណត់នយោបាយហើយនឹងការបះបដូរសមាជិកផ្នែកដឹកនាំអីទៅថ្ងៃក៏ដល់ទៅពេលប្រាប់ថានៅខាងនោះធ្វើខាងនោះតាមតែធ្វើ ตักแข่งในตามแข่งจังขยงมีอารมณ์ทางในโดยเชื่อมันเป็นสิบปะมวยได้ยืนรวมคือเชื่อขนมราชการสมบัติมวยนะจังเต๋อทวิกาไอ้นั้นก็มันมีแต่แนวในมวยได้มีในทางเชื่อขนาดในเซ็งเซ็งนี่จังนะไอ้ยืนใบใจจังคือเวลุ่มบ้าไอ้นั่นคือตีมวยสมบัติทมจึงเกี่ยวมูลหาบาตีปีคือขนมเปรย์จมูกนี่นั่งยืนกับบ้านตัวทาสาสงัดจังนะ ថាແມ່ອາດນັ້ນມີແນ່ໄດ້ໃນທີ່ກ້ອຍຂ້ອງປາໃນສະກຳມະພິບພັນການດ້ວຍຕປິງກາລໃນກຽມົນໃນຄະນະປັກມະຫາວັດທີ່ໄດ້ນັ້ນຫາຍມາຢືບ້ານອັນນັ້ນໃຫ້ເຈິງກໍແຕກຕອງຕືກອດລູກໄປສອນຕືປາກອດຕາມປະມານະສາສັງງັດຫມອກປີນາລູກຍາມມັນທອນຈ້າບາສາມນີ້ຄືຂ້ອຍແລະປະພົບໂດຍສາແຕ່ຖະໜັດ ខ្ញុំដែលខ្ញុំធ្លាប់បានជួបអ្នកនឹងហើយគេជាអ្នកដឹកនាំមួយដែលយកទីការបានដូច្នេះខ្ញុំគេមានបំណងល្អប្រាប់មកខ្ញុំហើយអញ្ចឹងខ្ញុំមិនចង់និយាយអីវិញឆ្ងាយឲ្យខូចរំជាមួយមិត្តភាពនឹងគ្នាទេខ្ញុំយើងស្នើនឹងបញ្ចប់ ចាអញ្ចឹងមានន័យថាការចែកផ្លូវគ្នារបស់គណៈបកទាំងពីរផ្ដើមចេញពីគណៈបកមហាសាមគ្គីជាតិខ្មែរដោយសារតែមូលហេតុសំខាន់ពីរទី1គឺរចនាសម្ព័ន្ធនិងរបៀបធ្វើការមិនចុះសម្រុងគ្នាហើយនឹងទី2បកមហាសាមគ្គីជាតិខ្មែរមិនទុកចិត្តគណៈបកយុវជនកម្ពុជានឹងជាការពិតត្រឹមត្រូវគឺប្រាំចេញពីគណៈបកមហាសាមគ្គីជាតិខ្មែរបាទចាលោកញ៉ាមិនធន់បើតាមប្រសាសន៍របស់លោកគណៈបកមហាសាមគ្គីជាតិខ្មែររួមគ្នាជាមួយនឹងគណៈបក យុវជនកម្ពុជាគឺដើម្បីទទួលបានសុពលភាពប្រើឈ្មោះបកយុវជនកម្ពុជាសម្រាប់ការបោះឆ្នោតខាងមុខឥឡូវនឹងបែកបាក់គ្នាទៅវិញហើយអញ្ចឹងមានន័យថាបកមហាសាមគ្គីជាតិខ្មែររបស់លោកត្រូវតែស្វាស្វែងរកការគាំទ្រពីប្រជាពលរដ្ឋដើម្បីទទួលបានសុពលភាពពីក្រសួងមហាផ្ទៃមុននឹងឈានទៅចូលរួមការបោះឆ្នោតខែមិថុនាមិនថាអញ្ចឹងចា៎បាទមានប្រសាសន៍អញ្ចឹងក៏តាមត្រូវដែរនឹងគឺជាអបសិនជាជំរើសទី1ដែលយើងសម្រេចទាំងអស់គ
tầm hôm thống hay thừa cả bươn lươn tầm rạp sốt phân lập hiệp dương nâng ai và dương đạch ngàn chẳng nực nông nạ đợt nọ nâng hay tí tí dương nâng tí nít mơ tờ lư công tạc phụ miên nạ tạc lạc đè tọt chìa bánh vốn chìa mất thẹt đè cao trình vì thân cung sĩ vơ mạo đà đôi chìa cả nạ tạc phụ chìa tờ tay mù lạc hàn và hơi miên khlạc tiết đài bánh tái dương nâng thưa ca bí chà ná châm rơ tí tí nít nông bà phân chìa lạc bươn rồi bảo dương bất chìa mình toàn tên là nông dạ bê mạc hai xâm rạp tờ tù bàn sắp bộ lập kiếp យើងនឹងជម្រើសយកជម្រើសទី2នេះឯងចាអរគុណលោកញ៉ាមន្តនប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរសម្រាប់បទសម្ភាសន៍នេះប្រិមត្តជាទីមេត្រីឥឡូវយើងសូមងាកទៅជជែកជាមួយនឹងលោកពេជ្រស្រស់ដែលជាប្រធានគណៈបកយុវជនកម្ពុជាវិញម្ដងលោកពេជ្រស្រស់បើតាមលោកញ៉ាមន្តនគឺលោកពេជ្រស្រស់ផ្ទាល់ដែលជាអ្នកអញ្ជើញគណៈបកមហាសាមគ្គីជាតិខ្មែរឲ្យរួបរวมជាមួយនឹងគណៈបកយុវជនកម្ពុជារបស់លោកនៅពេលការរួបរวមគ្នានេះបែ
ជារូបរួមគ្នានេះវាអត់មានដំណើរមួយជួយនារីខនថាជាប់ជាការស្គាល់គ្នាហើយយើងនិយាយគ្នាទៅគឺត្រូវរួមគ្នាចា៎ការរួមគ្នានេះគឺសោះគឺយើងរួមដល់ស្ម័គ្រចិត្តប្រសងខាងផ្ដើមពីការតំណាក់តំណងរឿងបង្គោលខ្ញុំក្នុងថ្ងៃមិនធំជាការតំណាក់តំណងឯកជនរហូតមកដល់និយាយរឿងបាក់ហើយក៏យើងបានរួមគ្នាដល់ស្ម័គ្រចិត្តអត់មាន
khang na tới dương khang na tới bạc chẳng hết na hơi tí tí chết sót cả đại khai kia nó điều mình điều là cọ và thuộc bạc thuộc lên đỏ đi rồi còn đỏ chết rồi còn chết thì từ nhà mua là còn đỏ chết thế còn là thà để từ đại cọ mua trong tay mình ai thuộc cả một cái bán dương mình rất chạy nếu ở đại khai kia tam dạ rất thì được luôn nhưng cái kho đường cà tập bún cà phải tập bún ไอ้บับอักษรที่เกี่ยวกับมันเป็นข้อมอเดียตรงที่เนี่ยนั่งรู้ในคืนมวยจุ๊บได้มาสั่นเป็นมือเพื่อปีนามวยออกจากมวยนามวยอ่ะแบบที่เรียนยาบานจังซาใบเนื้อขนมจะมวยลูกใหญ่เหมือนท้อนวิทยุไลน์เบาคอมสลัดทอมุ้ยคือยืนประตูโกดายยืนปีนั้นเหมือนแอร์ตู้สำรองเทปบ้านขนมแต่ละให้กอมุ้ยทายยืนนุ๊กประตูจัดเนื้อหรือก็ยังไม่ยังหน้ายังเตยจังยังก็บ้านสมรักษาเยอะเหมือนจับไปสั่นยาดังเท่าไร ตราสึกเรียนกลัวตั้งลูกไงมันท้อนก็มีตักบอลลูกไปสอนก็มีตักบอลไปสอนยังคือตามสึกบอลสิ่งต่างๆมวยมวยเช็ดตาใบปากเนี่ยนี่อัดเนียนไอ้ปักบอลบอลที่ต่างๆค้างอยู่ตัวท่ารายจะงานสมบูรณ์บอลลูกไงมันท้อนเลยใครกับบุ้งปื้นนึงใครแก้วหรือสมบัติตัวลูกลวนตีไอ้รายจะงานสมบูรณ์บอลกระดาษอยู่จนนึงใครสมบูรณ์ขโมยลูกไงมันท้อนก็มันบ้านมาลูกลวนได้จังการใจใครนี้การใจใครใครนี้อัดไม่ปักบอลเราเนี่ยตามเหมือนเนี่ยไปบ้าง จ้ะลูกไปสระลูกแง่มันทอนบานกาบชูบรังอันตรายจิตทางการใบบักเนียลึกนี้จิกาเปิดคือประดามจึงปีกระนาปะมหาสามัคคีจิตขมายดาวิมูลเฮดสำคัญปีอเลอร์เจปีมูลเฮดปีมวยเซนลูกไปสระลูกแง่มันทอนอ่างทางอาราชนาสมปอนหนึ่งรบเบียบทัวการในกระนาปะแตงปีมันเซลซีสังวะเนียดาวชมพัวการีบจอมบันไดกระนาปะในตามูลฐานได้ลูกไปสระตัวนั้นจังอากระนาปะแตงปีปงเรื่องมูลฐานเรียงเรียงคล้วนได้ละลายปีเนียดการอวันนี้ลูกแง่มันทอนทาเวียมัน มีนรูปเพียบรวมคณีจีกระนาปะไตมวยโลกไปสระปนจอยอย่างน่าชมพูการเลือกเหล่านี้จ้ะจิตสุดบอลโลกไงมันท้อนโลกบอลที่มันเตะทำใจสมชวงเป็นจังเดวินการรวมคณีเทวรานิคายที่มาไพ่ของปันนี้เราหมดอัคไนนิคจะมาลุยไงมันเข้าเราต่อมาประจุมกลางนิคายการเราเต้นนะจ้ะเราปีจมคือไงใต้หรือไงใต้เมื่อช่วงก่อนทุ่มน้ำฝนจวนเมื่อหมดแค่ของมุ้มเราหมดเราปีนิคช่วงก่อนเลยเราแค่ตะบกมุ้มอย่างจังบางทีเรื่องแบบเรียบการนี้ต้องสมรองมันต้องสมรอ
ទីនេះអត់តន់បានធ្វើការរួមគ្នានៅឡើយទេនៅក្នុងកំពូលបានវាចំយើងអត់តន់បានចាត់តាំងបុគ្គលណាធ្វើអីឲ្យច្បាស់លាស់នៅឡើយទេបាទអញ្ចឹងការលើកឡើងរបស់លោកញ៉ែមន្តថនទោះយើងសភាពជាក់ស្ដែងបន្តិចរងថាយើងទាំងទីនេះអត់តន់បានប្រកាសរួមគ្នារៀបចំដំណងកំពូលឲ្យបានស្គាល់គ្នាសំបីតែមួយនាទីនៅឡើយអញ្ចឹងសូមឆ្លើយបំភ្លឺថា មានចំណងសម្រាប់បែបនោះទេបាទចាលោកពេជ្រស្រស់ឥឡូវងាកមកជជែកពីមូលហេតុទី2លោកញ៉ែមវ៉ាន់ថនបានសារភាពត្រង់ៗប្រាប់បទជប្រាំងអន្តរជាតិថាលោកមិនទុកចិត្តចំពោះចេតនារបស់គណៈបកយុវជនកម្ពុជាលោកញ៉ែមវ៉ាន់ថនបានទទួលព័ត៌មានគួរឲ្យទុកចិត្តហើយលោកបារម្ភថាបកយុវជនកម្ពុជាមិនស្មោះត្រង់ចំពោះសម្ព័ន្ធភាពដែលទើបតែចងភ្ជាប់គ្នាជាមួយនឹងគណៈបកមហាសាមគ្គីជាតិខ្មែរលោកពេជ្រស្រស់ឆ្លើយតបយ៉ាង
អ្នកណាក៏មានសិទ្ធិសង្ស័យដែរអ្នកណាក៏មានសិទ្ធិបាក់សង្ស័យទៅលើជនណាមួយដែរប៉ុន្តែសូមឲ្យសង្ស័យនេះនឹងក្រុមសិលធម៌បើមិនជាសង្ស័យខ្លាចនឹងជាការចោទប្រកាន់គឺវាអត់ចាយទេពីព្រោះយើងស្ទើរនៅក្នុងសង្ស័យអត់ចោទឈិតអត់ចោទប្រកាន់អញ្ចឹងបើការសង្ស័យរបស់លោកញ៉ែមិនធន់ឈានទៅដល់ការបាយបាក់អញ្ចឹងមានការលោកញ៉ែមិនធន់អត់យល់ពីច្បាប់ពីគេហើយពីព្រោះការសង្ស័យអត់មានអីជាចិត្តល្អឲ្យមនុស្សម្ន
បើសិនជាគាត់ស្បើងការសង្ស័យហើយគាត់មិនទទួលយកការពិតហើយគាត់បើចេញគាត់បើចេញមកតែថាមិនទុកចិត្តអានឹងជារឿងរបស់គាត់ប៉ុន្តែខ្ញុំចង់ជំរាបថាគណៈបកទី2ទាំងអស់ត្រូវបានលុបសំនឹងវាពលរដ្ឋហើយអញ្ចឹងអានឹងសង្ស័យទេសង្ស័យទៅនឹងវាគ្មានអតិពលសម្រាប់អ្នកនយោបាយរបស់ខ្មែរទេគាត់មិនថាអញ្ចឹងបើយើងមិនទុកចិត្តគ្នាហើយយើងតែត្រូវគ្នាទៅយើងដល់ចំណុចទី2ហើយឲ្យប្រជាមតិតាមក្រមសុរធម៌ទៅកុំឲ្យ ជាតកោតរបស់គណៈបកយើងបានតែឃើញកុំអោយដែលសំឡឹងតាមគណៈបកចាស់ចាស់ចេញគ្នាហើយយើងព្រមសូមអត់ទោសទេអត់មកចឹងបាទលោកពេជ្រស្រស់ថាតើការបែកបាក់គ្នារវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជានៅពេលនេះផ្ដល់មេរៀនសំខាន់សំខាន់អ្វីខ្លះដល់រូបលោកចាស់ទីមួយផ្ដល់មេរៀនសំខាន់សម្រាប់ខ្ញុំដែលជានយោបាយចំណងក្រោយឲ្យខ្ញុំចេះគិតពិចារណាគ្រប់ជ្រុងជ្រោយសិនមុននឹងប្រកាសធ្វើការងាររួម
ហើយបបិសោតល្អបំផុតសម្រាប់យុវជនរបស់ឲ្យចេះធ្វើការជាក្រុមមានន័យថាមុននឹងសម្រាប់ចាក់ក្រុមណាមួយយើងត្រូវមើលលក្ខណៈសម្បត្តិរបស់គេឲ្យច្បាស់ហើយមើលលក្ខណៈសម្បត្តិរបស់ខ្លួនឯងឲ្យច្បាស់ទើបធ្វើការជាក្រុមបានជោគជ័យហើយខ្ញុំបាយបាក់ជាមួយលោកញ៉ែមិនធន់ពេលនេះគឺការបង្រៀនមួយដល់ល្អសម្រាប់ពីស្វ័តចេះរៀបចំខ្លួនធ្វើការជាក្រុមនៅថ្ងៃអនាគតទៅទៀតបាទ ចាអរគុណលោកបិស្រោប្រធានគណៈបកយុវជនកម្ពុជាដែលបានយល់ព្រមប្រាប់បទសម្ភាសន៍ការវិទ្យុប្រាំអន្តរជាតិថ្ងៃនេះជុំវិញការបែកបាក់គ្នារវាងគណៈបកមហាសាមគ្គីជាតិខ្មែរនិងគណៈបកយុវជនកម្ពុជាបន្ទាប់ពីរួមគ្នាបានមិនដល់មួយសប្តាហ៍ផងសូមជម្រាបលាចាបាទជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតិណាល់គីណាល់មួយសម្រាប់ការជួយចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលជួយចុកចាប់និងហាមខ្លាំងដូចជាហាមថ្មិញ
ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេ សាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីអាមេរិកហើយនឹងជប៉ុនលោកដូណាល់ត្រាំកំពុងតែរងការរិះគន់ពីយុទ្ធសាស្ត្រប្រឆាំងអាល់កៃដានៅយេមែននេះជំនាញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីគុយគុនធារាជំរាបសួរគុនធារាសួស្តីសុផាន់គុនធារាតើប្រតិបត្តិការយោធាអាមេរិកប្រឆាំងអាល់កៃដានៅយេមែនបានធ្វើឡើងនៅពេលណ
ដែលកងកម្លាំងដ៏អាមេរិកកាំងបានបើកប្រតិបត្តិការវាយប្រហារលើទីតាំងមួយរបស់អង្គការអកបាដែលជាសាខារបស់អង្គការភេរវនិយមអាល់កៃដានៅក្នុងប្រទេសយេម៉ែនក្រសួងការពារជាតិអាមេរិកបានប្រាប់ឲ្យដឹងថាគោលដៅនៃប្រតិបត្តិការយោធាគឺដើម្បីរឹបអូសយកឯកសារនិងម៉ាស៊ីនកុំព្យូទ័ររបស់អកបាដែលមានផ្ទុកទៅដោយព័ត៌មានលម្អិតល្អល្អជាច្រើនទាក់ទងនឹងរចនាសម្ព័ន្ធរបស់សាខាអាល់កៃដាមួយនេះនិងផែនការបង្កភេរវកម្មដែលអកបាគ្រោងន
ដែលបានរៀបចំទុកតាំងពីជំនាន់លោកប្រធានាធិបតីអាមេរិកអូបាម៉ាមកម្ល៉េះម្យ៉ាងទៀតតាំងពីខែវិច្ឆិកាឆ្នាំ2002មកម្ល៉េះដែលអាមេរិក តែងបើកការវាយប្រហារលើអង្គការអក្បាក្នុងប្រទេសយេម៉ែនពិសេសការវាយប្រហារផ្លូវអាកាសដោយប្រើយន្តហោះដ្រូនទន្ទឹមគ្នានេះប្រតិបត្តិការរបស់កងកម្លាំងដូអាមេរិកកាន់ក៏ធ្លាប់មានដែរនាពេលកន្លងមកពិសេសក្នុងខែវិច្ឆិកានឹងធ្នូឆ្នាំ2014ដើម្បីរំដោះចំណាប់ខ្មាំងអាសាផនចាបានអញ្ចឹងគុនធីរាចុះហេតុអ្វីបានជាការសម្រេចចិត្តរបស់លោកដូណាល់ត្រាំនេះពេលនេះបែរជាទទួលបានការរិះគន់ខ្លាំងម្ល៉េះ មុននឹងឆ្លើយជំនួយសុភ័ណ្ឌយើងគួរបញ្ជាក់ពីលទ្ធផលនៃយុទ្ធនាការវាប្រហារឬអង្គការអក្បារបស់កងកម្លាំងដូអាមេរិកកាំងជាមុនសិនរហូតមកដល់ពេលនេះមានតួលេខខុសៗគ្នាជាច្រើនស្ដីពីចំនួនមនុស្សស្លាប់និងរងរបួសនៅក្នុងប្រតិបត្តិការរបស់កងកម្លាំងដូអាមេរិកកាំងនោះកំណត់សម្គាល់មួយទៀតប្រតិបត្តិការរបស់កងកម្លាំងដូអាមេរិកកាំងលើទឹកដីយេម៉ែនក៏មានចំនួនវាប្រហារពីទ័ពអាកាសអាមេរិកដែរមេបញ្ជាការកងទ័ព ប្រចាំតំបន់មជ្ឈិមបូព៌ាបានប្រាប់ឲ្យដឹងថាការប្រើជំនួយតបអាកាសក៏ដោយសារតែកងកម្លាំងដូអាមេរិកពិបាកទប់ទល់នឹងកម្លាំងរួមទាំងយុទ្ធសាស្ត្ររបស់ពួកជីហាតរបស់អង្គការអក្បាក្រសួងការពារជាតិអាមេរិកបានប្រាប់ឲ្យដឹងថាប្រតិបត្តិការរបស់កងកម្លាំងដូអាមេរិកបានសម្លាប់ពួកជីហាតអក្បាចំនួន61នាក់រួមទាំងជនស៊ីវិល១ចំនួនក្នុងនោះមានស្ត្រី និងកូនក្មេងផងដែរនៅខាងអង្គការអក្បាវិញគេមិនបានបញ្ជាក់ពីចំនួនសកម្មជនរបស់គេ
ปฏิเสธปีการสลับจนซิวิลสโลตรองมุ่นหนึ่งเจนมุกตัวสารเพียบเป็นมอดในเปนี้คือการสลับจนซิวิลหนึ่งที่เฮนอเมริกาเนี่ยเปนี้ไอ้ได้ลุกโดนัลด์ทรัมป์กับปุ้งตัวโรงการิคนคลั่งเปนี้เมียนการเลือกหลังท่าแผนการวีประหารหรืออังการอักปานโดยเยเมนเจ็บแผนการเรียบจอมตั้งไปยุโรปบอลลุกอุบามาเมนแต่ลุกโดนัลด์ทรัมป์กู้ตายปิดเมืองหลังเว้งมุ่นหนึ่งเจนเป็นเกียร์เอาอันวัดในตรองจำนวนนี้หาสะพอนเมียนการิคนเลือกหลังท้ามอกไปลุกเมียนปฏิเสธนโยบายห
International Crisis Group ដូច្នេះតើអ្វីដែលជាការយល់ឃើញរបស់អង្គការឯករាជ្យដែលវិភាគចំនួននៅក្នុងលោកមួយនេះ ស្រពន់គឺតាមរយៈរបាយការណ៍មួយក្រោមចំណងជើងថាអាល់កៃដានៅយេម៉ែនចេញផ្សាយក្នុងថ្ងៃប្រហ័សនេះដែលអង្គការ International Crisis Group បានធ្វើការរិះគន់យ៉ាងចាស់ដៃលើលោកដូណាល់ត្រាំអង្គការឯករាជ្យមួយនេះបានយល់ឃើញថាលោកត្រាំបានចេញបញ្ជាដោយមិនបានស្គាល់ពីស្ថានភាពនិងប្រភពជំនួយពិតនៅក្នុងប្រទេសយេម៉ែនឬ អាចនិយាយបែបម្យ៉ាងទៀតថាលោកត្រាំបានសម្រេចចិត្តដោយស្ដាប់តាមអ្នកផ្សេងនិងមិនបានពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយយោងតាម International Crisis Group អង្គការអក្បាដែលជាសាខារបស់អង្គការភេរវនិយមអាល់កៃដានៅយេម៉ែនគឺជាអង្គការមួយដែលកំពុងមានឥទ្ធិពលខ្លាំងរួមជាមួយនឹងអង្គការភេរវនិយមមួយទៀតគឺអង្គការរដ្ឋអ៊ីស្លាមអង្គការភេរវនិយមប្រជែងគ្នាទាំងពីរនេះបាននិងកំពុងដណ្ដើមគ្នាសោយរាជក្នុងទឹកដីយេម៉ែនចំពេលដែលស្ថានភាពនៅក្នុងប្រទេសនៅតំបន់ដើមបូព៌ាមួយនេះ កំពុងច្របូកច្របល់ខ្លាំងធ្លាក់ក្នុងវិបត្តិដណ្ដើមអំណាចគ្នារវាងកម្លាំងរដ្ឋាភិបាលគ្រប់គ្រងដោយកម្លាំងអារ៉ាប់ដឹកនាំដោយប្រទេសអារ៉ាប៊ីសាអូឌីតនិងកម្លាំងឧទ្ទាមស៊ីអ៊ីតហ៊ូទីសគ្រប់គ្រងដោយប្រទេសអ៊ីរ៉ង់អង្គការ International Crisis Group បានផ្ដល់អនុសាសន៍ឲ្យលោកដូណាល់ត្រាំថាដើម្បីអាចយកឈ្នះអង្គការភេរវនិយមអាក្បាឬមួយក៏អង្គការរដ្ឋអ៊ីស្លាមនៅយេម៉ែនបានគេត្រូវតែយល់ឲ្យបានច្បាស់ ពីឫសគល់នៃជម្លោះផ្ទៃក្នុងនៅយេម៉ែននិងស្វែងរកដំណោះស្រាយសមស្របទទួលបានយកទាំងអស់គ្នាពីគ្រប់ភាគីជម្លោះផ្ទៃក្នុងទាំងអស់នៅយេម៉ែនណាសុផាន់អរគុណគុនឈេរ៉ាសម្រាប់បទអន្តរកម្មនៃរាត្រីនេះ ស្ដាប់វិទ្យុបរិញ្ញ RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក លោកសំជ័យគឺជាប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាដែលបានប្រលូកនឹងការងារសង្គមស៊ីវិលជាង15ឆ្នាំមកហើយការងារបច្ចុប្បន្នរបស់លោករដ្ឋធ្លាប់រងការគំរាមកំហែងគឺការឃ្លាំមើលអភិបាលកិច្ចនិងគណនេយ្យភាពរបស់រដ្ឋាភិបាលលើវិស័យសេវាសាធារណៈ សេវាអប់រំធនធានធម្មជាតិការបំពេញការងាររបស់សមាជិកជាដើមដោយសារការក្លមមើលអភិបាលកិច្ចល្អនៅកម្ពុជាត្រូវការគំនិតផ្ដួចផ្ដើមថ្មីឲ្យស្របទៅនឹងបរិបត្តិប្រទេសលោកសុនជ័យបានលះបង់យុវវ័យរបស់ខ្លួនស្ទើរតែទាំងស្រុងទៅលើការងារសង្គមដោយគ្មានការភ័យខ្លាចនិងកំពុងតែបន្តអប់រំយុវជនជំនាន់ក្រោយនៅក្នុងក្តីរំពឹងឲ្យមានការកែប្រែសេវាសាធារណៈកាន់តែល្អប្រសើរតែទៅនេះសូមស្ដាប់បទយកការរបស់ស្រីសុភ័ក្រ សម្ព័ន្ធគណនីសង្គមអាស៊ីបូព៌ាប៉ាស៊ីហ្វិកនេះគឺជាប្រភេទអង្គការសម្ព័ន្ធឬក៏បណ្ដាញថ្នាក់តំបន់មួយហើយយើងបានចូលមកដល់កម្ពុជានៅឆ្នាំ2009ហើយបន្តការងាររបស់យើងខ្លមមើលអភិបាលកិច្ចនឹងហើយនឹងការប្រឆាំងអំពើពុករលួយកំណែតម្រង់លើការប្រមូលពន្ធលើអចលនទ្រព្យនិងការធ្វើកំណែតម្រង់បិទ ខ្ញុំចាំបានថាការពេលដែលសម្ព័ន្ធនេះមកដល់កម្ពុជាដំបូងយើងសហការជាមួយអង្គការដៃគូជាច្រើនទៀតជាពិសេសគឺនៅពេលរំលឹកដល់ឈ្មោះសនជ័យប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាអ្នកសារព័ត៌មានស្ទើរតែគ្រប់ស្ថាប័នសុទ្ធតែធ្លាប់សម្ភាសជាមួយនឹងលោកដើម្បីសុំមតិយោបល់ទាក់ទងនឹងការងារអភិបាលកិច្ចល្អសេវារដ្ឋបាលសាធារណៈឬបញ្ហាបរិស្ថានជាដើមមានកំណើតកាលជាកូនកសិករនៅស្រុកគិរីវង្សខេត្ត លោកសំជ័យមានវ័យ48ឆ្នាំតែបញ្ចេញមតិមិនចេះរីងស្ងួតនៅពេលបានទទួលក្បាលមេក្រូពីប្រព័ន្ធផ្សព្វផ្សាយស្នាដៃលេចធ្លោរបស់លោកសំជ័យក្នុងការជួយសង្គមគឺគំនិតផ្តួចផ្តើមឲ្យមានការកែប្រែការលក់សៀវភៅសិក្សាគោលរបស់រដ្ឋនៅលើទីផ្សារឯកជននិងរឿងទាលុយលើស
ដឹកជញ្ជូនអំឡុងឆ្នាំ2009 2010 សម្រាប់លោកសំជ័យរកការបញ្ចេញមតិយោបល់របស់លោកគឺតែងរក្សាគោលជំហរតតិភាពសង្គមគំនិតផ្តួចផ្តើមថ្មីមានលក្ខណៈបច្ចេកទេសនិងគ្មានបង្កប់អត្ថន័យនយោបាយឡើយខ្ញុំនិយាយការពិតជាអ្វីដែលយើងមើលឃើញតតិភាពបច្ចុប្បន្នភាពនៃបញ្ហានៅក្នុងសង្គមអញ្ជីអូយើងរិះគន់នៅចំណុចខ្វះខាតយើងនិយាយពិតយើងឃើញយ៉ាងម៉េចយើងនិយាយបែបនោះហើយអ្វីដែលយើងធ្វើគឺរបៀបមួយដែលគេហៅថា คอนสตรัคทีฟเอนเกจเมนต์การจูรุ้มក្នុងនៃស្ថាបនាមិនមានន័យថាយើងនិយាយទៅដើម្បីបន្តប្រអប់ប្រយោជន៍សម្រាប់ក្នុងហេតុផលនយោបាយទេអញ្ចឹងយើងនិយាយយើងឃើញពិតយើងនិយាយពិតយើងឲ្យយោបល់ច្រើនទៅលើកម្រិតពីដើមថ្មីថ្មីពាក្យពិតរែងស្លែងពិសេសសម្ដីក្នុងនាមសង្គមស៊ីវិលដែលឆ្លងមើលការបំពេញមុខងាររបស់មន្ត្រីរដ្ឋាភិបាលពិតពិបាកកិច្ចពីប្រតិកម្មតបតរបស់អ្នករងការរិះគន់ណាស់ ក្នុងអំឡុងពេលបំពេញការងារសង្គមជាង10ឆ្នាំមកនេះលោកសនជ័យធ្លាប់ទទួលបានសារគម្រាមកំហែងជាញឹកញាប់តែលោកហាក់មិនបារម្ភពីសុវត្ថិភាពឬបញ្ហាអាយុជីវិតឡើយដោយសារលោកយល់ថាលោកកំពុងដើរលើផ្លូវដ៏ត្រឹមត្រូវមួយហើយដើម្បីឲ្យមានការប្រែប្រួលដ៏ល្អមួយលើកិច្ចការសេវាសាធារណៈ នៅពេលដែលយើងធ្វើកិច្ចការដំបូងនៅឆ្នាំ2010កាលនោះយើងមានការប្រាប់តាមទូរស័ព្ទថាហេតុអីបានពួកយើងទំនេរអត់ការងារធ្វើទៅធ្វើរឿងដែលពាក់ព័ន្ធនឹងការប្រមូលពន្ធមិនប្រក្រតីយើងធ្លាប់មានការប្រាប់គេហៅថាប្រភេទជាសារគម្រាមដែរតាមទូរស័ព្ទប៉ុន្តែសម្រាប់ខ្ញុំដោយសារដែលយើងជាអ្នកដឹកនាំនៅយុទ្ធនាការហ្នឹងយើងមិនភ័យខ្លាចដែរព្រោះបើសិនជាគ្រប់គ្នាគិតតែពីភ័យគិតតែពីខ្លាចខ្ញុំថាការផ្លាស់ប្តូរការប្
ការលើកទឹកចិត្តនិងការចូលរួមគាំទ្រពីភាគីពាក់ព័ន្ធគឺជាធម៌ពលមិនចេះរីងស្ងួតដែលផ្ដល់កម្ដៅនិងស្អំចិត្តលោកសុនជ័យឲ្យបន្តក្រាញដូនីលើការងារសង្គមស៊ីវិលមិនធ្លាប់រៀនថយការលើកទឹកចិត្តពីតួអង្គពាក់ព័ន្ធជាពិសេសគឺការចូលរួមគឺយើងមានបទពិសោធន៍និងមានអនុស្សាវរីយ៍ច្រើនជាមួយក្រុមយុវជនក្រុមយុវជនដែលជាក្រុមការងារក៏ដូចជាអ្នកស្ម័គ្រចិត្តជួយការងាររបស់យើងនៅឆ្នាំ2006ហ្នឹងដល់ពេលនេះពួកគេខ្លា
dương mưa tới khi nào phụ cái môn đằng cái khai để chia sẻ tài trang là tam hàm chia lái phụ phụ cái ban cho luôn cái cao số công hỏi chia về xe nó phụ cái chia để sát trang bị thuần thiên mà luôn là Campuchia làm bấy bom ra xe hóa xa thiên nạn miền ca vô đăng ông phi áp bị bao cách nâng cái nạn nhập hiệp nơi miền cầm rắt prom chàng ca pro chôm nâng ở ca tổ tụ ban chủng nuôi bị bỏ tế lục son chê sông kênh khơi thà sát thà nạp hiệp nội dụng bái nơi khăn ông phật tế có miễn ở tập bố chi ô phá xạ khăn đá đó ca ăn vọt cam vị thi áp bị bao cách là ơ nơi thạng mù là thàn thông chí vật ca nghĩa sát thà thiệp đã lũng ba bóng phất đại dương mơ khơi nâu cầm rắt và tế cam chế nít cứ nộp bè đại cao thà nạn dụng bái xin lục nìa phô môn lô nó khăn ông cọp khăn rốt bà sát thiên ạ cái đây nó khăn ông cầm rất gặp khăn để vô bài cái đây nó bớt dần dần thợ lơ nẹn vô bài thợ chiết những chuột cái này mơ một cái này mình trăng phơi tóc bọc mình đánh cái này đó đòi rụp hiệp xây xây nữa thưa ơi ở tỉpol nó về về chuột chiết từ đó thợ mua tháng này về nó ở cả vùng bình ca nghe môi trường luôn nó nghe hào ta miền ca lùm bạ này cầm vấn đề lòng cắt robot tham ai cả hóm tăng tỷ vây của má lục son chế không chăn mồi pon pram bồi bài sự muối tớp chặt phát đá mà riêng co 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 ngớ nơi sa la chăn không buồn hỏi tụm rong bạn mình chọc การศึกษาถนัดบัตรลบเลือกจองชนะมวยปอนด์ประมูลรายการสปีเราเรียนมูลฐานภาษาอังกฤษคลาสอมลองเป้บรรทออการศึกษาเนื้อสกาวิเชลัยตีกรองพรุ่งปิ้งโลกบาลช่วยบังเรียนภาษาอังกฤษดอกกุมะยูวิจุนประหดดอกบรรจบการศึกษาถนัดปริญญาบัตรภายในสังคมวิเชียเนื้อสกาวิเชลัยภูมิมันพรุ่งปิ้งขนมชนะมวยปอนด์ประมูลรายการสปีการเงินสังคมสิเวอร์ดอกโบงระบาดลูกซอนเจ้คือจีการเงินกรุบกรอวิจิสถาน ไว้ดันเวียนกูดาวอบรมกรมยุบชนอัมพีพอลปักปอนกลืนยิ้นนังอภิบาลกัยละออมลองตรับเตอร์สลาเวงขนงชนามปีปอนปันไว้ลูกซอนเจย์บานตัวตูสัญญาบัตรจวนขั้วในครัวมืออภิบาลกัยปีสกาวเชลัยมวยขนงปฏิฟิลิปปินนังบรรจับปัญญาบัตรจวนขั้วในวิชิสันโยบายขนงชนามปีปอนอปีในปฏิกรรมปุจีบอดปีสาวกลางเงียเชี่ยงดับชนามจีมวยนังสังคมสิบเวลลูกซอนเจย์ดังครวนชมานาธาลูกมันอาจเฟื่อกลางเงียริชกาหรือกรมพลไอกระชุนโรคตะจิมโรบานลาวทีมวยยังเมียนออกกะยื่นอัดเมีย
đầm này như là cái sự việc tôi nó mà đã lời mà dưỡng là mấy cái mọi đào từ một này trong một sân chỉ phê lấy dương vẹn xạ dương miền đầm này nhiều bãi biết là càng gì đây thầu ngờ mờ lơ mờ khê mờ khang mờ khờ đồng chứng hay bà dương chẳng chui đó lại nó gọi dương thầu mờ khê mờ khang đài và sân chỉ dương miền định ở cả phương càng như thế này ở sân cùng ní dương được ai miền định hai thập hiệp trẻ sơn la cha bà ha chui đó cầm một chiều đó chiều sát cầm cầu đào đài cầm rồng và dương bàn chạm dọc chiều sát để chỉ cầm dục chuẩn để chỉ làm năng và nếu chỉ chấm được mối là dương ai đào được nông phong với ai cái dân trong thì dây ở quay đây cả đại chỉ thứ đào sầm lấp cả cái đồng hồ nè sầm lấp đẹp xinh khi mà đăng cái phần này sầm lấp nhóm bất chấp phần trận nào càng về sập ngày tụi bay ngày cao khi mình men cài để chỉ đẹp cục cro ăn cam mà đặt thả bị bá có khi mà đầu tay thôi chỉ đẹp sầm chiều mình thèm khi mà đầu tay chỉ đẹp vô chấm đẹp đăng cao sầm lấp liền nắng vô màu bằng hai lục son chế riệp ca khăn xăm pi quan tầm bún đào sầm sầm bán côn sợi pi nhẹ đào vô thả vây đồng bằng lục căn tài chế bằng tịch hói lục son chế កំពុងតែបណ្ដុះបណ្ដាលយុវជនចំនួនថ្មីដែលជាអ្នកបន្តវេនលោករំពឹងថាពី3ឆ្នាំខាងមុខទៀតយុវជនថ្ងៃនេះនឹងរឹងមាំហើយអាចបង្កើតគំនិតច្នៃប្រឌិតថ្មីសម្រាប់កែប្រែសង្គមឲ្យបានល្អប្រសើរជាងចំនួនរបស់លោកហូតដល់ពេលនេះយើងទៅតែចាប់ផ្ដើមជាមួយនឹងក្រុមយុវជនមួយចំនួនជាពិសេសក្រុមដែលយើងបន្តបណ្ដាលជាច្រើនឆ្នាំហើយណាដែលគាត់ចូលរួមការងារក្នុងនាមជាអ្នកស្ម័គ្រចិត្តឯហ្នឹងអញ្ចឹងពេលដែលយើងចា
ដែលយើងបានបណ្ដុះបណ្ដាលហើយគេធ្វើការជាមួយយើងជាអ្នកស្ម័គ្រចិត្តឯហ្នឹងពួកគេចាប់ផ្ដើមคลายខ្លួនទៅជាបុគ្គលិករបស់យើងបណ្ដាលហើយយើងសង្ឃឹមថាទស្សនៈអ្នកជំនាន់ថ្មីនឹងមានភាពភ្លឺស្វាងហើយនឹងគេចូលរួមចំណែកជាមួយយើងហើយរយៈពេល 2-3 ឆ្នាំទៅមុខទៀតពួកគេអាចរឹងប៉ឹងផ្នែកជំនាញហ្នឹងនេះគឺជាអ្វីដែលយើងកំពុងរៀបចំសម្រាប់អ្នកបន្តវេននេះគឺជាអ្នកដែលបន្តបេសកកម្មវែងឆ្ងាយហើយជា
ប្រព័ន្ធគណៈនាយកភាពសង្គមកម្ពុជាផ្ដល់យោបល់ថាយុវជនគួរចាប់យកជំនាញស្របតាមទេពកោសលរបស់ខ្លួនព្រោះមានតែទេពកោសលប៉ុណ្ណោះដែលអាចរុញយុវជនឲ្យបានខ្ពស់ហើយការងារជោគជ័យភាគច្រើនក៏កើតដោយសារតែការពេញចិត្តនឹងអ្វីដែលខ្លួនធ្វើផងដែរយើងគួរតែធ្វើជាមនុស្សដែលឲ្យគេកោតសរសើរការដែលយើងធ្វើឲ្យគេយល់អំពីតម្លៃពីគំនិតរបស់យើងគិតតែជារឿងមួយដែលល្អបំផុត ជាតិអេហ្វីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨:០០នាទីតទៅលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ១ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង៧ព្រឹកស្អែកសូមអរគុណរ៉ូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប